អគាររថយន្តម៉ាស្ដានេះពេញទំហឹងបណ្ដាឲ្យរងការខូចខាតកំពិតនិងបាក់កាមផ្នែកខាងមុខហើយមើលទៅតែខ្ជនហើយណាក៏មានម្ដងតែខ្ញុំសួរនាំគាត់មិញណាខ្ញុំសួរតកងឡានផ្ទាល់ដែរពេលមិញហ្នឹងហើយហើយដែលហេតុការណ៍នេះថាតាមបណ្ដោយផ្លូវព្រះមនីវងដែលស្ថិតក្នុងសង្កាត់អូររស័យទី4ខណ្ឌ7មករារាជធានីភ្នំពេញព្រោះតែករណីគ្រោះចរាចរណ៍នេះมันបណ្ដាលឲ្យមានអ្នករងរបួសទេប្រិមត្តវិជាជនហ្នឹងហើយมันបណ្ដាលឲ្យមានអ្នករងរបួសទេហើយចាំមើលដំណោះស្រាយយ៉ាងណាមិនទាន់ដឹងទេតាមទៅសួរមាញ់ហ្នឹងលើថាគាត់ឲ្យគាត់តេតងទៅខាងក្រុមហ៊ុនតែខាងក្រុមហ៊ុនគឺឲ្យតកងឡានជាអ្នកដោះស្រាយតែខ្លួនឯងហើយតកងមកតកងរថយន្តធំនេះឆ្លើយតែអត់លទ្ធភាពអាម៉េចទេមកទៅតែជូនឲ្យចុះក្រុមហ៊ុនហ្នឹងសម្រាប់តែធ្វើអីចឹងសម្រាប់តែតតួផលប្រយោជន៍មិនមកឬមួយអាម៉េចទេមកទៅតែជូននេះសម្រាប់តតួផលប្រយោជន៍ចាំមកនេះបាក់កាងខាងមុខហ្នឹងពេលមិនហ្នឹងបាក់កាងឲ្យកំពិតផ្នែកជាជំហៀងខាងស្ដាមនេះបាក់ផ្នែកជំហៀងខាងស្ដាមឲ្យមកទៅតែជូននេះហើយចំណាយរថយន្តធំដែលបើកបោដូចมันមានឈៀកមានផ្លាកលែកមានអីទេប្រិយមិត្តនេះហើយធ្វើចរាចរណ៍នៅលើដងផ្លូវផ្លាកលែកក៏អត់មានអីក៏អត់មានហើយឈៀករថយន្តរត់អីហ្នឹងមិនខ្មិចទេហើយសួរគាត់មិញគាត់ថាផ្លាករបស់គាត់ប្រាំងអត់ស៊ីគាត់និយាយថាឡានរបស់គាត់ប្រាំងអត់ស៊ីហើយមកទេជននេះហើយរថយន្តរបស់គាត់ដឹកថ្មឡើងពេញឡានរថយន្តគាត់ដឹកធ្ងន់ហើយដល់ពេលគាត់និយាយថាប្រាំងអត់ស៊ីអញ្ចឹងខ្ញុំអត់តាន់ដឹងថាម៉េចដែរបែរមកទៅតែខ្ជនហ្នឹងហើយនេះអាលេខក៏អត់មានអីអត់មានទេពេលមិនទៅខ្ជនហើយប្រភេទឡានធំគាត់ឆ្លើយមួយម៉ាត់ថាប្រាំងអត់ស៊ីមិនដឹងគាត់បានន័យថាម៉េចហើយអានេះប៉ះនឹងរថយន្តទេប្រិយមិត្តចុះបើសិនឧទាហរណ៍ប៉ះម៉ូតូតែប្រជាពលរដ្ឋធ្វើដំណើរតាមដងផ្លូវបងប្អូនយើងដែលធ្វើដំណើរតាមដងផ្លូវវាមិនវិញអានេះដោយសាររថយន្តវាទប់លំនឹងទប់ឲ្យបានខ្លះចឹងណាប្រិយមិត្តទៅតាមខ្ជនហ្នឹងហើយហើយឥឡូវមិនដឹងថាដំណោះស្រាយយ៉ាងណាទេបើគាត់និយាយថាអត់លទ្ធភាពចឹងហើយមិនដឹងជាម៉េចទេហើយខាងក្រុមហ៊ុនក៏មិនទាន់ដឹងតើបានឃើញមកទេព្រៃមើលទៅតែខ្ជនហ្នឹងហើយហើយជាមើលមន្ត្រីមូលដ្ឋានប៉ោះអូររស័យ4លោកក៏បានមកដល់ទីតាំងការថែដើម្បីធ្វើការដោះស្រាយជាមួយភាគីទាំងសងខាងតើគាត់មានការសម្របសម្រួលគ្នាយ៉ាងណាយ៉ាងណីព្រៃមើលទៅតែខ្ជនហ្នឹងហើយមិនដឹងថាគាត់មានរំរួលគ្នាយ៉ាងណាយ៉ាងណីទេហើយតាមសន្និយឡូវសមត្ថកិច្ចកំពុងតែធ្វើការសាកសួរទៅម្ចាស់រថយន្តណាប្រិមត្តជនជននោះនៅរថយន្ត Mazda នោះរងការខូចខាតចំផ្នែកខាងមុខនៃរថយន្តនិងបណ្ដាយបាក់កាងមួយកំណាត់ដែរប្រិមត្តជនហ្នឹងហើយខ្ញុំឆ្ងល់រឿងហើយថាគាត់ឆ្លើយថាគាត់និយាយថាប្រាំងអត់ស៊ីគាត់ថាប្រាំងអត់ស៊ីហ្នឹងហើយបានមកពីរថយន្តហើយតើមើលផ្លាកក្រុមហ៊ុនឯគេនោះអូក្រុមហ៊ុនវឌ្ឍនៈ Property Limited ប្រិមត្តតែខ្ជននៅក្រុមហ៊ុនវឌ្ឍនៈ Property ដែលបិទនៅលើរថយន្តរបស់គាត់ណាតែមិនដឹងថាក្រុមហ៊ុនហ្នឹងក្រុមហ៊ុនឈ្មោះអីទេតែអានេះឃើញ logo ដែលបិទនៅលើ
logo បတ်នៅលើរជនរបស់គាត់ហើយមើលទៅតែជននេះ logo ដែលបတ်នៅលើរជនរបស់គាត់វាសំខាន់គាត់ទេទៅខាងក្រុមហ៊ុនឲ្យមកធ្វើការដោះស្រាយតែចំណែកខាងក្រុមហ៊ុនក៏បំវល់មកឲ្យគាត់ទៅធ្វើការដោះស្រាយទៅខ្លួនឯងយ៉ាងម៉េចវិញដល់ពេលអញ្ចឹងมันដឹងបានន័យថាម៉េចដែរព្រោះគាត់ធ្វើការស៊ីប្រាក់ខែរបស់គេវិញមកទៅធ្វើជននោះហើយម្ចាស់រថយន្តអត់តកងរថយន្តដែលពាក់ម៉ាស់នោះហើយនឹងបងប្រុសដែលពាក់វ៉ែនតាគាត់គឺជាម្ចាស់រថយន្តម៉ាស្ដាប្រិមត្តទាំងជនហ្នឹងគាត់ជាម្ចាស់រថយន្តម៉ាស្ដាហើយឥឡូវចាំមើលគាត់ដោះស្រាយគ្នាយ៉ាងណាយ៉ាងណីយើងមិនទាន់ដឹងទេប្រិមត្តទាំងជនហ្នឹងឯងដោយសារឡានរបស់គាត់នេះទៅវារងការខូចខាតវាគួរសមដែរណាចែចាំមើលគាត់វាតម្លៃប្រមាណនេះប្រមាណយើងមិនទាន់ដឹងទេនឹងហើយវិញមកទូទាំងជនសូមបញ្ជាក់ទីតាំងមួយសារទៀតទីតាំងនេះស្ថិតតាមបណ្ដោយផ្លូវព្រះមនីវងដែលស្ថិតក្នុងសង្កាត់អូររស្័យទី4ខណ្ឌ7មករារាជធានីភ្នំពេញហើយចាំមើលមកដំណោះស្រាយរបស់គាត់យ៉ាងណាណីខាងក្រុមហ៊ុនមកឬមួយក៏អត់ទេហ្នឹងបងប្រុសមិនអាចខាងក្រុមហ៊ុនគេមកហើយបងគេអត់មកអីចឹងណាឥឡូវបងប្រុសដែលជាតកងរថយន្តធំធំនេះគាត់ថាក្រុមហ៊ុនគឺអត់មកគឺការទទួលគាត់ត្រូវទេព្រៃមន្តទាំងជនហ្នឹងហើយឥឡូវមិនដឹងគេគាត់ប៉ះអីណាប៉ះអីណាខាងឆ្លងជន់ជន់ក៏នៅអត់ប៉ះនៅកន្លែងហ្នឹងមុខទៅដល់បាយបាយទុកវាយើងខនកែមទៅទី2ទី2ហ្នឹងប៉ះគាត់នេះវាមកខ្សែគេគាត់នេះទៅមនុស្សត្រូវខ្ញុំស្ទឹកទៅប៉ះគាត់មួយទៅមកបន្លំតាគេគាត់តែមួយទេបងមនុស្សពងឈប់ស្ទប់បងណាបាទខ្ញុំចោតទៅយើងបន្តិច5នាទីអូលោកវាងអីយោបាទឡានចាស់ហើយបាទពិនិត្យមើលចែកទេហ្នឹង5នាទីយើងតិចទៅកំឡាំងអីអានេះចេះមានឡានគាត់បាំងវិមុខចុះរឿងប្រាំងអូស៊ីចុះបងម៉ូតូមកអីវិញបងអើយចប់ហ្មងតាបច្ច័យគេបាញ់សំណាងឲ្យប៉ះតាមមុខគាត់បន្តិចប៉ះឲ្យច្រើនពីក្រោយអត់ទេបាញ់ទាញគាត់ទាន់ទេជាមកព្រោះជាយើងគេដែរតែចិត្តបាទដឹកដឹកថ្មងទៅណាបាទដឹកថ្មងទៅណាទៅមុខរដ្ឋាភិបាលទៅខែគ្នារាល់ដឹកយកដឹកយកស្វាយវិញមកតើឡានហ្នឹងឡានក្រុមហ៊ុនឯគេបងបោះក្រុមហ៊ុនឯគេអញ្ចឹងហើយឥឡូវក្រុមហ៊ុនគាត់ថាអត់មកទេឲ្យបងទទួលគាត់ត្រូវអញ្ចឹងហ្មងឲ្យបងធ្វើការដោះស្រាយដល់ខ្លួនឯងអញ្ចឹងហ៎បាទតើតោះទៅក្រុមហ៊ុនហ្នឹងឲ្យជាតំណេការតើបងតំណេការមេការក៏ឆ្លើយមកយកគាត់ស្វាយខ្វល់ហ្នឹងបាទតែសង្កាត់គេចង់មកជួយឥឡូវទីគេគេចង់មកអត់អត់ដឹងយ៉ាងអត់ដឹងចាំហ្នឹងគេយកបញ្ញាយកទៅមនុស្សនេះ
នៅពេលមកទៅទាំងខ្ញុំហើយនេះតាមខាបជាពីបងប្រុសដែលជាម្ចាស់រថយន្តធំធំដឹកថ្មនេះគាត់ថាអត់ទាន់ដឹងទេអូហ្នឹងឥឡូវកម្លាំងជំនាញអធិការនគរបាលខណ្ឌ7មករាលោកកបាមកដល់ទីតាំងកាលណាហើយទេដើម្បីធ្វើការបើសិនជាមិនត្រូវគ្នានៅនឹងកន្លែងគាត់នឹងធ្វើការវោហវែងយករថយន្តទៅរិះសាទុកដើម្បីដោះស្រាយនៅពេលក្រោយព្រោះមិនបន្តែបណ្ដារថយន្តមកចតនៅពេញតែផ្លូវនេះបង្កឲ្យមានការបន្តថាតាស្មារហ្នឹងវាធូរនឹងការកកស្ទះបន្តិចដែរប្រិមត្តទៅទាំងខ្ញុំហ្នឹងហើយហើយខ្ញុំក៏សូមបញ្ជាក់ទីតាំងមួយសារទៀតទៅទីតាំងនេះថាត់តាមបណ្ដោយផ្លូវព្រះមនីវងដែលថាត់ក្នុងសង្កាត់អូររស្សីទី4ខណ្ឌ7មករារាជធានីភ្នំពេញហើយយើងខ្ញុំក៏សូមធ្វើការបញ្ចប់នៅការឡាយត្រឹមនេះដែររាប់ពីពេលកុសកងត្រង់ប្រការណាមួយក៏សូមខន្តីអភ័យទោសទៅរូបខ្ញុំបានផងហើយជាចុងក្រោយខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិយមិត្តទូទាំងអ្នកជនដែលចំណាយពេលដ៏មានតម្លៃមកតាមដានទស្សនារកាផ្សាយរបស់អង្គភាពOTV Online សូមឲ្យប្រិយមិត្តទូទាំងអ្នកជនជួបប្រទេសតែសំណាងល្អគ្រប់គ្រប់ក្រុមគ្រួសារសូមអរគុណ